សន្និសីទអន្តរជាតិស្ដីពីសន្តិភាពនិងសន្តិសុខអ៊ីរ៉ាក់កំពុងតែប្រព្រឹត្តទៅនៅក្នុងទីក្រុងប៉ារីក្រោមអធិបតីភាពប្រធានាធិបតីបារាំងលោកហ្វ្រង់សូហូឡង់និងសមាជិកអ៊ីរ៉ាក់លោកហ្វូអាតម៉ាស៊ូមសន្និសីទដែលអាចនឹងមានសន្ទុះខ្លាំងតែក៏អាចនឹងអាប់អួរបន្តិចដោយហេតុតែប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាបានចោទប្រចាំចំប្រទេសបារាំងថាបានលួចបង់លុយទៅឲ្យក្រុមអ៊ីស្លាមជ្រុលនិយមដើម្បីរំដោះ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅព្រឹកថ្ងៃច័ន្ទទី15កញ្ញាដល់ថាយន្តហោះចម្បាំងបារាំងប្រភេទ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃនៅថ្ងៃនេះយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំវិញចំណល់ថាតើហេតុអ្វីបានជាបារាំងចង់ចេញមុខចេញមាត់ខ្លាំងម្ល៉េះនៅក្នុងវិបត្តិនៅអ៊ីរ៉ាក់ជំរាបសួរសុកមិញចាស់ជំរាបសួរសុភារីអឺសុកមិញក្រាន់តែក្រមរិចបានប្រកាសធ្វើអន្តរាគមន៍ផ្លូវអាកាសវិប្រហារពួកជីហាតរដ្ឋអ៊ីស្លាមមកបារាំងក៏បានប្រកាសភ្លាមចង់ជួយចែករំលែកបន្ទុកអាមេរិកកាលពីថ្ងៃសុក្រទី12កញ្
ចាដោយវិទ្យុបារាំងយើងធ្លាប់ជូនជាព័ត៌មាននៅក្នុងកម្មវិធីពេលថ្ងៃត្រង់រួចហើយថាសន្និសីទអន្តរជាតិស្ដីអំពីសន្តិភាពនិងសន្និសីទអ៊ីរ៉ាក់បានរៀបចំឡើងនៅទីក្រុងប៉ារីមានប្រទេសចូលរួមសរុបដល់ទៅ 26ប្រទេសដែលអវត្តមានឬថាមិនមែនជាភ្ញៀវចង់បាននៅក្នុងសន្និសីទអន្តរជាតិនេះគឺស៊ីរីនិងអ៊ីរ៉ង់ស៊ីរីត្រូវបានគេតាក់ទុកនៅម្ដុំមិនរាប់រមែនក៏ប៉ុន្តែឈ្មោះប្រធានាធិបតីលោកបាសាអាឡាសាដនោះត្រូវបានគេលើកយកមកនិយាយកាន់តែច្រើនឡើងច្រើនឡើងឯចំណែកអ៊ីរ៉ង់វិញបារាំងចង់ហៅមកដែរក៏ប៉ុន្តែអាមេរិកនិងប្រទេសអារ៉ាប៊ីសាអូឌីតមិនព្រមសន្និសីទមិនទាន់ទាំងបានចប់ផងអ៊ីរ៉ង់ក៏ចាប់ផ្
ជាមួយនឹងការបញ្ចេញមតិរបស់ប្រជាជនអន្តរជាតិនិងការបញ្ចេញមតិរបស់ប្រជាជនអន្តរជាតិនៅក្នុងការប្រឆាំងនឹងការបំផ្លាញប្រព័ន្ធតុលាការនិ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 ងការបំផ្លាញ
ជាតិជាហេតុនឹងជាពិសេសអំពីការកំណត់ទួលនីតិរបស់ប្រទេសជាសមាជិកក្នុងសម្ព័ន្ធអន្តរជាតិប្រឆាំងនឹងរដ្ឋអ៊ីស្លាមជាលទ្ធផលសុភារីសន្និសីទនឹងចេញនៅសេចក្តីថ្លែងការណ៍ជាសាធារណៈចំនួន10ចំណុចហើយបើតាមប្រភពការទូតបារាំងគឺផែនការបញ្ចេញសកម្មភាពផែនទីចង្អុលផ្លូវនាំទៅដល់ការគំទេចរដ្ឋអ៊ីស្លាមក៏ប៉ុន្តែយើងមិនអាចរងចាំអ្វីដែលជាលំអិត แต่ตัวเดินหนึ่งระเบียบหรือก็สกรรมแบบเพียบเพียบประหาหรือก็การปฏิชัยในอันตรากรมเพลย์อาการนู่นเองสมัยยังมันตัวเลยปอร์มีนในมูลนิธิบันทึกท่าจนหาจุดบังบารังนักบ้านเจนเทอร์ไปสกัดกั้งเลือกไปอาการระเบียบไฮยังสมัยตั้งให้ระเบียบบ้านที่บารังนั้นหาดูจิตปรองปรายข้างมาเลยจะตาบารังนั้นมีตัวนิติอย่างนั้นในโครงการประโยชน์ประชังเดินหนึ่งรถอิสลามนั่งจ้ารถมันเตรียมกระทรวงการปีจิตบารัง តែម្ដងដែលកំពុងតែថត់នៅក្នុងមូលដ្ឋានទ័ពបារាំងប្រចាំទីក្រុងអាបូដាប៊ីប្រទេសអេមីរ៉ាតអារ៉ាប់រួមនោះគឺជាអ្នកប្រកាសដំណឹងថាកងយន្តហោះចម្បាំងអារ៉ាហ្វាល់និងយន្តហោះស៊ើបអង្កេតរបស់បារាំងបានហោះចេញទៅយកព័ត៌មានដែលទីតាំងផ្សេងៗមុននឹងឈានដល់ដំណាក់ការវិប្រហារការវិប្រហារផ្លូវអាកាសនេះសុភារីគឺថត់នៅក្នុងក្របខ័ណ្ឌនៃអន្តរាគមន៍យោធាដែលដឹកនាំដោយសហរដ្ឋអាមេរិកទេ អាមេរិកដែលបានដឹកនាំសុប្រតិបត្តិការនៅក្នុងទឹកដីអ៊ីរ៉ាក់តាំងពីដើមខែសីហាហើយដែលកំពុងតែចង់ថាបន្តទៅដល់ប្រទេសស៊ីរីទៀតបារាំងធ្វើបិទតិថាព្រមចូលរួមចូលដៃជាមួយនឹងអាមេរិកមែននៅទីនេះក៏ប៉ុន្តែបារាំងគឺត្រូវការរក្សាស្វ័យភាពរបស់ខ្លួនក្នុងផ្នែកស៊ើបការណ៍ផងនិងរក្សាសិទ្ធិសេរីភាពទាំងស្រុងខាងផ្នែកជ្រើសរើសការវិប្រហារឬក៏ចំណុចដៅសម្រាប់បាញ់មានន័យថាបារាំងគឺចង់រក្សាសិទ្ធិសម្រេចរបស់
ដែលបានបញ្ជាឲ្យអាមេរិកដឹកមុខរហូតនេះហើយគឺជាការខិតខំប្រឹងប្រែងរបស់បារាំងដែលក្នុងនាមជាមហាអំណាចមួយដឹងថាមានភារកិច្ចការពារក្រុមអ៊ីស្លាមកាត្រិកនៅអ៊ីរ៉ាក់ផងត្រូវការរក្សាមុខមាត់នៅលើឆាកអន្តរជាតិផងនៅម្យ៉ាងទៀតបារាំងខ្លួនឯងក៏ហាក់ដូចជាមានពាក់ព័ន្ធខ្លាំងនៅក្នុងបញ្ហាជីហាតក៏មានកំហៃជីហាតនេះដែរពីព្រោះមានយុវជនបារាំងច្រើនច្រើនឡើងលងខ្លួនលើ
ចូលធ្វើជាជាហានគឺបារាំងត្រូវការមានសំណើនឹងការបែងចែកតួនាទីនោះឲ្យច្បាស់លាស់ត្រូវដូច្នេះហើយបានជាបារាំងនោះសុខចិត្តចេញមុខចេញមាត់រៀបចំសន្និសីទផងនិងធ្វើគ្រប់យ៉ាងពីព្រោះបារាំងមិនភ្លេចទាំងវើអាមេរិកដែលធ្លាប់កាលាដៃនៅក្នុងសំណុំរឿងអន្តរាគមន៍យោធានៅក្នុងប្រទេសសេរីកាលពីពេលមុនទេបារាំងកំពុងតែខិតខំខ្លាំងណាស់ប៉ុន្តែសម្ដេចនៅល្ងាចមិញហ្នឹងតាមរយៈទំព័រកាសែត New York Times បែរជាត្រូវបានលោកអូបាម៉ានឹងមកបន្ទោសចំអឺគឺបន្ទោសនៅក្នុងរឿងយកលុយមកធ្វើជាដំណោះស្រាយរំដោះចំណាត់ខ្មាំងចាមែនហើយមានរឿងរ៉ាវអាស្រូវនោះកើតឡើងមែនព្រោះសូមចងចាំថាអ្វីបើអាមេរិករីករាយនឹងខិតខំប្រឹងប្រែងនឹងការចូលរួមយ៉ាងសកម្មរបស់បារាំងក្នុងយុទ្ធនាការកំទេចពួកជីហាតអ៊ីស្លាមែនក៏ប៉ុន្តែតែនេះមិនមែនមានន័យថាបារាំងនិងអាមេរិកសុទ្ធតែមាននយោបាយត្រូវគ្នាទាំងស្រុងនោះឡើយនៅក្នុងនយោបាយអាមេរិកគ
ដែលបានបញ្ជាឲ្យជំរុញឲ្យអាមេរិកសម្រេចភ្លាមធ្វើប្រតិបត្តិការយោធាផ្លូវអាកាសប្រឆាំងនៅពួកជីហាតអ៊ីស្លាមនៅអ៊ីរ៉ាន់នោះតាមការពិតអាមេរិកក៏បានប្រើកម្លាំងរួចទៅហើយទៅរំដោះដែរតែត្រូវបរាជ័យហើយរដ្ឋាភិបាលអាមេរិកបានហាមប្រាមមិនឲ្យគ្រួសារគិតគូរប្រើប្រាស់លុយកាក់ទៅធ្វើជាដំណោះស្រាយទេបើពុំនោះនឹងត្រូវរងទោសទណ្ឌព្រមទាំងនៅតុលាការទៀតផង អង់គ្លេសក៏ដូចគ្នាគឺមិនងាយប្រើលុយសម្រាប់ដោះដូរជីវិតមនុស្សទេចំណាត់ធ្នូជនជាតិអ៊ីតាលីម្នាក់ដែលធ្លាក់ក្នុងដៃពួកជីហាតប្រហែលក្នុងពេលក្នុងក្រុមជាមួយនឹងអង់គ្លេសនិងអាមេរិកដែរនោះទើបតែនៅត្រូវបានដោះលែងមុននេះប្រមាណថ្ងៃគឺដោយសារតែរដ្ឋាភិបាលបានទៅប្រើលុយសម្រាប់ចរចាដោះដូរដូច្នេះ ប្រតិកម្មរបស់លោកអូបាម៉ានៅពេលនេះគឺជាការធម្មតាទេនៅពេលដែលឃើញវីដេអូអាកសម្រាប់ជនជាតិអង់គ្លេសកាលពីថ្ងៃសៅត្រូវបានបង្ហោះឡើងធ្វើឲ្យសំណុំរឿងនោះត្រូវតែត្រដែតឡើងវិញដូច្នេះលោកអូបាម៉ាត្រូវតែបញ្ចេញប្រតិកម្មមិនទុះសម្ព័ន្ធមិត្តនៅពេលនេះពីព្រោះចង់មិនចង់អ្នកដែលបងលួយបានរួចជីវិតឯអ្នកដែលមិនបងលួយត្រូវរងគ្រោះគួរឲ្យឈឺចាប់បើតាមលោកអូបាម៉ាពួកអ៊ីស្លាមដែលមានកម្លាំងរហូតមកទល់នឹង
ដែលមានការដោះដូរចំណាត់ថ្នូក្នុងនោះគឺក៏មានបារាំងដែរបារាំងដែលតែងតែអះអាងថារកបានសេរីភាពជូនចំណាត់ខ្លាំងរហូតមកជាផ្លូវការមិនបានប្រើប្រាស់លុយមែនក៏ប៉ុន្តែបើតាមលោកអូបាម៉ាគឺបារាំងពិតជាបានចំណាយលុយអស់រាប់លានចាអរគុណសុខមិនដែលបានចូលខ្លួនមកអន្តរាគមន៍នៅរាត្រីនេះ